ម័យហ្នឹងបងប្អូនគាត់ដឹងហើយសម័យនេះគឺជាសម័យបច្ចេកវិទ្យាចាយើងហៅថាសម័យបច្ចេកវិទ្យាទំនើបគាត់ទំនើបជាធម្មតាអ្នកប្រើប្រាស់ចាចង់ទិញផលិតផលអីមួយអ្នកប្រើប្រាស់គាត់ចង់ទិញផ្ទាល់ជាមួយនឹងរោងចក្ររោងចក្រអ្នកផលិតផ្ទាល់ផលិតទាំងបោះដុំມັນត្រូវទិញតចេញវាឈ្មោះកដាទៀតទេបងប្អូនវាថ្លៃវាធ្វើឲ្យតម្លៃផលិតផលហ្នឹងគឺវាគុណឡើងហ្មងបើសិនជាប៉ះអ្នកលក់យកយល់មិនជាបញ្ហាចុះអ្នកលក់ហ្នឹងមិនយកយល់គិតតែចំណេញច្រើនបងប្អូនពិចារណាមើលអ្នកខ្លះលក់ចំណេញគុណនឹង20នៃថ្លៃដើមតើបងប្អូនត្រូវទិញផលិតផលមួយអាយធំហ្នឹងតើបងប្អូនត្រូវទិញផលិតផលមួយអាយធំឬក៏មួយមុខហ្នឹងតម្លៃប្រមាណហើយខ្ញុំឧទាហរណ៍ថាគេយកមកមួយកំប៉ុង5ដុល្លារប៉ុន្តែបើគេលក់គុណ20 10 20នៃថ្លៃដើមតើបងប្អូនត្រូវទិញផលិតផលហ្នឹងតម្លៃប្រមាណហើយបងប្អូនយក5ដុល្លារគុណនឹង20មើលចាឧទាហរណ៍ណាគ្រាន់តែជាការឧទាហរណ៍មានអ្នកខ្លះលក់ថ្លៃណាស់ផលិតផលទាំងអស់អ្នកលក់ទាំងអស់អញ្ចឹងអ្នកប្រាគាត់តែងតែចង់ទិញផ្ទាល់ជាមួយរោងចក្រហើយអាហារបំពងប្រជាជនខ្មែរឥឡូវគាត់យល់ដឹងច្រើនថាអាហារបំពងល្អប៉ុន្តែគាត់មានអារម្មណ៍សតិអារម្មណ៍មួយគាត់គិតថាថ្លៃដោយសារគាត់មិនដែរបានទិញមិនដែរស្រាវជ្រាវផ្ទាល់ជាមួយរោងចក្របើគាត់ចង់ទិញជាមួយរោងចក្រនៅក្រៅប្រទេសគាត់អត់ចេះភាសាហើយមានហានិភ័យក្នុងការបោកប្រាស់ពលុយវេទៅក្រៅប្រទេសហើយក្នុងការកម្មង់ក៏មិនអាចកម្មង់បានចាយកមកប្រើបើសិនជាមានលុយតិចក៏អត់បានតម្លៃធូរធូរដែរតែជាមួយរោងចក្រក្រៅប្រទេសតើបងប្អូនមានទុនច្រើនតើតាអ្នកគេទិញយកមកលក់ដូរស៊ីបើយើងត្រឹមតែប្រើប្រាស់យើងទិញជាមួយរោងចក្រទិញអត់កើទេមានរោងចក្រស្ពីរ៉ូណាស៊ូសញ្ញូនៅក្នុងស្រុកខ្មែរយើងមិនមែនផលិតនៅស្រុកខ្មែរទេយើងមានកសិដ្ឋានចាដាំវត្ថុធាតុដើមផលិតសារាយនឹងដីរាប់ម៉ឺនហិកតានៅជប៉ុនអញ្ចឹងយើងគឺជាអ្នកគុតគង់ផ្ទាល់អញ្ចឹងបងប្អូនទិញជាមួយរោងចក្រស៊ូសញ្ញូដោយបងប្អូនទិញតចេញពីរោងចក្រក្រៅប្រទេសដូចគ្នាផលិតផលជប៉ុនរោងចក្រជប៉ុនសារាយរបស់ជប៉ុនសារាយសម្បត្តិ Spirulina គឺផ្ទាល់ទាំងតម្លៃផ្ទាល់ទាំងគុណភាពមានច្បាប់ពេញលេញដែលយើងហៅថា FDA អញ្ចឹងបងប្អូនដែលមានបញ្ហាសុខភាពឬក៏មិនមានក្តីគឺប្រើបានបងប្អូនប្រើសារាយសម្បត្តិបៃតង Spirulina ដូចបងប្អូនហូបបន្លែផ្លែឈើហូបទីត្រួយបាសហូបតកួនហូបអីចឹងហ៎បងប្អូនដូចហូបបពុះបៃតងអស់ទាំងនឹងអញ្ចឹងអញ្ចឹងបងប្អូនណាដែលមានបញ្ហាសុខភាពប្រើទៅកាពះពោះវៀនឬដងបាតពិបាកបាត់ជើងទល់លាមកលើកខ្លាញ់លើស្ករខ្វះក្របឈាមខ្វះប្រូតេអ៊ីនខ្វះរ៉ែជាតិសរសៃអីខ្វះលើខ្លាញ់លើស្ករលើអាស៊ីតខ្វះអាណាមានប្រយោជន៍បងប្អូនដែរមានបញ្ហាទឹកនោមផ្អែមលើស្ករក៏អាចប្រើកាត់បន្ថយទឹកនោមផ្អែមខ្លាញ់រោមបេះដូងខ្លាញ់រោមសរសៃឈាមសម្រាប់ស្រីផ្លែរោគស្ត្រីធ្លាក់សរដូវមិនទៀងចឹងទៅឆាប់ហត់ឆាប់ភ័យកោះខ្យល់ជាប្រចាំញ័រអត់មានរឿងអីទីក៏ឆាប់ភ័យបែកញើសស្រាក់បញ្ហាជាច្រើនទៀតគេមិនលក់ដោយសារចោលជាតិពុលច្រើនកោសិកាបងប្អូនត្រួតត្រោមប្រើទៅដើម្បីជួសជុលកោសិកាដើម្បីឲ្យរឹងមាំកាលណាសុខភាពជើងល្អរឹងមាំយើងក៏កាន់តែក្មេងជាងវ័យមិនងាយចាស់ឃើញទេចាគឺល្អណាស់សម្រាប់សុខភាពសារ៉ាសមុទ្របៃតងនេះមិនត្រឹមតែមនុស្សចាស់ទេមិនត្រឹមតែអ្នកឈឺទេកូនក្មេងតាំងពីនៅក្នុងពោះក៏គាត់ប្រើបានស្ត្រីមានផ្ទៃពោះពពោះកូន4ខែឡើងគឺគាត់ប្រើបានបើមិនជាគាត់មានសុខភាពរាងខ្សោយស្លេកស្លាំងចង់ឲ្យសុខភាពល្អរឹងមាំដល់កូនទៀតប្រើបានគឺល្អមែនទែនគ្រប់កលៈទេសៈគ្រប់វ័យគឺមិនរើសទេអញ្ចឹងបានខ្ញុំលក់រាល់ថ្ងៃឥឡូវប្រម៉ូសិនរបស់ខ្ញុំទិញ1គីឡូថែម1គីឡូពួកខ្ញុំចង់ឲ្យអ្នកឈឺក៏បានប្រើព្យាបាលរោគព្យាបាលជំងឺហើយឲ្យអ្នកជានឹងប្រើថែទាំសុខភាពផងអញ្ចឹងបានឥឡូវខ្ញុំដាក់ប្រម៉ូសិនប្រម៉ូសិន1គីឡូថែម1គីឡូអរគុណដើម្បីឲ្យអ្នកដែលឈឺក៏ទិញយកទៅបានប្រើព្យាបាលជំងឺហើយថែនឹងឲ្យអ្នកដែលអត់ឈឺនឹងប្រើថែទាំសុខភាពផងធ្វើចំណាញ់ញាត់បងប្អូនអញ្ចឹងបានខ្ញុំថាឥឡូវនឹងគេទិញពីរោងចក្រហើយសម័យបច្ចេកវិទ្យាវាកាន់តែទំនើបជឿនលឿនហើយគេរត់រករោងចក្រផលិតផ្ទាល់បងប្អូនណាហើយមានច្បាប់អញ្ចឹងតម្លៃក៏ល្អហើយតម្លៃក៏ល្អថែមក៏វាច្រើនចំណេញលុយឯងផលរបស់ជប៉ុនបងប្អូននៅខាងក្រោយខ្ញុំនេះបងប្អូនឃើញនៅក្រោយខ្ញុំគឺជាសង្វាក់ផលិតកម្មនៃការផលិតស្រ័យសម្បត្តិ Spirulina ខ្ញុំបង្ហាញបងប្អូននៅខាងក្រោយហ្នឹងចាស្រ័យបៃតងបងប្អូនបងប្អូនឃើញទេស្រ័យបៃតងខៀវខៀវអញ្ចឹងហើយធម្មជាតិអត់មានល្វីងមិនតិចទេបងប្អូនយកទៅហូបទៅបើតាពីទៀតជួយថ្មិញជួយអញ្ចាញថ្មិញថ្មិញក៏ចូលចិត្តញ៉ាំតាពីវាឈ្ងុយវាឆ្ងាញ់ទីធម្មជាតិពេលដូចបងប្អូនហូបបន្លែផ្លែឈើដូចខ្ញុំនិយាយអញ្ចឹងវីតាមីនប្រូតេអ៊ីនរ៉ែគឺមានជាង100មុខក្នុងអកណិចស្ពីរ៉ូណាស៊ូសញ្ញូរបស់ខ្ញុំវាជាសារាយដែលដោះនៅទឹកជ្រៅនៅបាតសមុទ្រជ្រៅជ្រៅល្អសម្រាប់សុខភាពមែនតើអញ្ចឹងបានអ្នកហូបសារាយហូបហើយចាំមើលស្បែករបស់គាត់គឺប្រែពណ៌ភ្លឺរលោងភ្លឺថ្លាគ្រាប់ឈាមក្រហមមិនដែតមកគឺសាច់ឈាមស្អាតមក
បាត់តលៀបលែហើយក្មេងជាងវ័យប៉ុន្តែបងប្អូនកុំយល់ច្រឡំថាសារាយលក់ធូរដោយសារសារាយហ្នឹងនៅទឹកសមុទ្ររាក់តគេលក់ថ្លៃមកពីទឹកសមុទ្រជ្រៅចាខ្ញុំនិយាយដល់ខ្លីសង្ខេបឆាប់យល់ចំណេញពេលធម្មតាសមុទ្រធម្មជាតិជាអ្នកបង្កើតគ្មានមនុស្សណាទៅបង្កើតសមុទ្របានលើកលែងតែសមុទ្រសបនិមិត្តចឹងចង់ជំរាបបងប្អូនថាសមុទ្របងប្អូនប្រកាន់សមុទ្រជ្រៅសមុទ្ររាក់ទៀតអញ្ចឹងបងប្អូនរាល់ថ្ងៃចង់រហូតគ្រឿងសមុទ្រណាកុំហូបគ្រឿងសមុទ្រនៅកំពង់សោមហូបតែនៅកប៉ោតទៅព្រោះពេញនិយមតែកប៉ោតឲ្យតែនិយាយពីគ្រឿងសមុទ្រម្នាក់ម្នាក់ឃើញនឹកឃើញដល់សមុទ្រនៅកប៉ោតគឺសមុទ្រនៅខេត្តកប៉ោតចុះកំពង់សោមមកចុះខាងស្អីគេខេត្តផ្សេងផ្សេងចាំដែលមានសមុទ្រវាមានគ្រឿងសមុទ្រដែរមតិជាច្រើនដែលបងប្អូនលើកឡើងមកបើគេមិនថាអញ្ចេះអញ្ចេះសារាយមានទឹកជ្រៅទឹករាក់អាជ្រៅល្អអាទឹករាក់អត់ល្អអញ្ចឹងខ្ញុំបញ្យល់ដល់ខ្លីគ្មានអ្នកណាទៅបកើតសមុទ្របានទេសមុទ្រធម្មជាតិកើតដោយឯងដោយសារខ្ញុំគឺជារោងចក្រទៅខ្ញុំលក់ធូរហើយខ្ញុំមិនចាំបាច់លក់ថ្លៃការងាររកស៊ីចំនួននេះធ្វើមនុស្សធម៌ជួយខ្ញុំប្រកបការជួយក្នុងនោះជួយទាំងអ្នកមានអ្នកក្រមានលុយតិចមានលុយច្រើនអត់លុយក៏ប្រើបានអញ្ចឹងសរុបមកវិញទៅប្រើជាមួយរោងចក្រវាចំណេញព្រោះសម័យកាលកាន់តែទំនើបផលិតផលមិនថាផលិតផលអីទេគេរត់ទៅរោងចក្រគេរត់ទៅរកអ្នកផលិតដើមតែម្ដងណាចាអ្នកផលិតមុនដំបូងគេអញ្ចឹងឥឡូវអอร์แกนิก Spiro ណាសូសេងហួរនេះ1គីឡូ8កប៉ុងខែ1គីឡូតម្លៃ100ដុល្លារបងប្អូនចំណាយ100ដុល្លារតែបាន2គីឡូ16កប៉ុងតូចប្រើទាំងអ្នកឈឺប្រើទាំងអ្នកជាឃើញចំណាញ់ទេបងប្អូននៅទទួលបានស្រាឱសថបរាណបងប្អូននៅទទួលថែមផ្សេង1គីឡូថែម1គីឡូហ្នឹងអត់អស់ទេថែមស្ដេចស្រាឱសថបរាណ2ដបតូចនេះស្មើនឹង1លីត្របងប្អូនដែលមានបញ្ហាគេអត់សូវលក់ណាគេលក់មិនស្កប់ស្កល់យសាប់ច្រើនចុកដៃចុកជើងហួយឈឺសាច់ដុំត្បៀតសៃឈាមទៅស្រានេះតកតក្នុងផ្នែកសលាក់សៃនេះគឺបកាយខ្លាំងផ្នែករោគស្ត្រីធ្វើឲ្យរដូវមកទៀងទាត់និងត្រូវច្រើនមុខទៀតថែមជូន2ដបហើយសម្រួលដល់ការបាត់ជើងឲ្យប្រព័ន្ធផ្លូវហាដើរស្រួលគឺយើងមានជាកាហ្វេសម្រួលការបាត់ជើងអ្នកថតក៏ធ្វើឲ្យស្រក់កឡូណាកាហ្វេស៊ូសេងហួរនេះបងប្អូនទទួលបានតា5កញ្ចប់តូចទេណាទទួលបាន5កញ្ចប់តូចសម្រាប់1គីឡូប៉ុន្តែបើសិនជាបងប្អូនយកដល់2គីឡូបាន32កប៉ុង32កប៉ុងតូចនេះ200ដុល្លារ32ត្រូវ16 2ដងបងប្អូនយក12គីឡូ200ដុល្លារ36កប៉ុងតូចនេះបងប្អូនបានស្ដាច់ស្រាអសតបរាណនេះ4ដបកាហ្វេសម្រាប់ការបត់ជើងឬក៏សម្រក់នេះខ្ញុំឲ្យបងប្អូនទៅមកប្រអប់តែម្ដងហើយស្លឹកខ្នោតទុកចាប់រង្វាន់15ស្លឹកឈុតកន្លះគីឡូ100មិញបងប្អូនបានឆ្នោត7ស្លឹកដែរចាចឹងយកឈុត2គីឡូបងប្អូនចំណាញ់បាននេះតាមមួយប្រអប់ណាហើយចំណាញ់ស្លឹកឆ្នោតចាបងប្អូនយក1គីឡូយក2អីស្រេចចិត្តប៉ុន្តែបើសិនជាអត់លទ្ធភាពយកកន្លះគីឡូក៏បានណា50ដុល្លារចា50ដុល្លារបងប្អូនទទួលបាន4កប៉ុងអอร์แกนิกហើយខ្ញុំថែមជូន1 5កប៉ុងកន្លះគីឡូស្រាម្ដងកាហ្វេ5យក1គីឡូកាហ្វេ10យក2គីឡូកាហ្វេមកប្រអប់នេះគឺមាន30កញ្ចប់តូចបើបងប្អូនអត់មានលទ្ធភាពយកដល់កន្លះគីឡូបងប្អូនទិញ2កប៉ុងក៏បានដែរ2 30 2កប៉ុង30បានឆ្នោតមកស្លឹកប៉ុន្តែយកចាប់2កន្លះគីឡូឡើងទៅកុំប្រើតែឯងទូ3មួយគីឡូ2គីឡូបងប្អូនចូលគ្នាទិញទៅម្នាក់4 5រៀល10រៀលហ្នឹងយ៉ាងច្រើនហើយប្រើបានរាល់ខែចំណេញលុយជាមួយរោងចក្រគឺចំណេញអញ្ចឹងមានច្បាប់ត្រឹមត្រូវបញ្ជីការមាននៅលើកំប៉ុងផលិតផលជប៉ុនគឺបានផ្ទាល់ជាមួយរោងចក្របងប្អូនត្រូវតែស្វែងរករោងចក្រទិញឲ្យផ្ទាល់ជាមួយរោងចក្រចាចុះបងប្អូនអាចសាកសួរព័ត៌មានបន្ថែមទៀតនៅក្នុងផេកឬក៏តំណតំណលេខទូរស័ព្ទដែលយើងដាក់នៅលើខាងលើវីដេអូនេះសិននៅខាងលើវីដេអូអរគុណជំរាបលា